ទាដំណងឆ្ងាញ់ចាសសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំមានមុខម្ហូបមួយចង់បង្ហាញបងប្អូនពីរបៀបឆាពុះគោបែបថ្មីឲ្យមានរសជាតិឆ្ងាញ់បងប្អូនឥឡូវចង់ដឹងតើឆាពុះគោនេះធ្វើរបៀបម៉េចទៅតាមដានទស្សនាទាំងអស់គ្នាឥឡូវគ្រឿងផ្សំវាយើងមានដូចជាពុះគោអំបិលស្លឹកក្រូចសើចរំដេងម្ទេសក្រាប់ម្ទេសស្ងួតខ្ទឹមសខ្ទឹមក្រហមប្រេងខ្យងប៊ីចេងស្ករសប្រេងឆាហើយយើងមានបន្លែអែតជាមួយនឹងពោះគោរបស់យើងយើងមានដូចជាស្ពៃកញ្ញាញ់ត្រសក់ហើយនឹងការ៉ុតបងប្អូនតើឥឡូវយើងចាប់ផ្ដើមធ្វើគឺយើងជាពោះគោយើងនេះលាងជាមួយនឹងទឹកអំបិលឲ្យស្អាតបងប្អូនមិនតមកសំយើងឥឡូវយើងលាងស្ងោរឲ្យស្អាតបន្តមកយើងលាងជាមួយនឹងអំបិលបងប្អូនឲ្យស្អាតយើងដាក់ទឹកបន្តិចទៅបាទស្ងោរតែទឹកយើងបានពុះហើយបងប្អូននឹងដាក់រំដេងហើយស្លឹកក្រូចសើចបន្តមកយើងដាក់ពោះគោរបស់យើងយើងស្ងោរវាឲ្យផុយល្មមទៅបងប្អូនយើងហាន់ស្លឹកក្រូចយើងទៅទៅបន្តិចទេបងប្អូនចាឥឡូវពោះគោយើងស្ងោរប៉ុណ្ណឹងបានហើយយើងនៅយកទៅឆាម្ដងទៀតបងប្អូនមានស្រងណាបងយើងស្រាក់តិចឲ្យបងប្អូនយើងចាប់តាមហាន ឥឡូវយើងចាប់ដាក់ប្រេងសណ្ដែកបន្តិចបន្តមកយើងដាក់ខ្ទឹមសខ្ទឹមក្រហមបន្តមកយើងដាក់សាច់ខ្ទឹមយើងឈ្ងុយហើយបងប្អូនមកយើងដាក់ទឹកត្រីមួយស្លាបព្រាទឹកត្រី
ដាក់អំបិលបន្តិចទីដាក់ស្ករសសម្លដាក់ចេកបន្តិចយើងឆាឆាដល់ពីគោបងប្អូនតោះមកយើងដាក់ប្រេងខ្យងបន្តិចទៅដាក់ទឹកបន្តិចដាក់រីចូលទៀតមកយើងដាក់ស្លឹកក្រូចឲ្យឈ្ងុយតោះមកយើងដាក់ម្ទេសបងប្អូនបងប្អូនទៅចាក់ទៅដាក់ហើយរបស់យើងអាចឆ្អិនហើយរួចដើម្បីជ្រលក់ជាមួយនឹងគូកូរបស់យើងតោះមកយើងដាក់ស្ករសមួយស្លាបព្រាប៊ីចេងបន្តិចបងប្អូនបន្ទាប់មកយើងដាក់ក្រូចឆ្មារតោះមកយើងដាក់អំបិលបន្តិចហើយយើងចាប់ដើមរៀបចំបន្លែរបស់យើងចារួចរាល់ហើយបងប្អូនឆាពុះគោបែបថ្មីរបស់យើងជាតំណងឆ្ងាញ់មែនទែនបងប្អូនឆារីស្ងួតមានលបោយបន្ទាប់មកយើងមានទឹកជ្រលក់ឆ្ងាញ់មែនទែនបងប្អូនI don't know.